Ok, chỉ bật thóm số đây đó bọn bộ sa san sa thằng ở khné. Là ngày ní vừa trở lại mặc chụp picture sa chỉ thay đòn tiết đời thì chợ bàn nằmនៅមេរៀនមួយចាដែលជាចម្ងល់ដ៏ធំចាដ៏ធំមួយផងដែររបស់បងប្អូនសិស្សានុសិស្សគ្រប់គ្នាតេតងជាមួយនឹងការប្រើប្រាស់ the capital letter ចាមានបងប្អូនជាច្រើនក៏តែងតែសួរ teacher អំពី the capital letter តើស្អីគេទៅដែលហៅថា capital letter ហើយ the capital letter គេប្រើប្រាស់វាដើម្បីសិក្សាទៅលើអ្វីអញ្ចឹងវិជាសូមជម្រាបបងប្អូនថា the capital letter នេះប្រែថាអក្សរធំ the capital letter ប្រែថាអក្សរធំអញ្ចឹងអក្សរធំវាមានអត្ថប្រយោជន៍យ៉ាងណាខ្លះអក្សរធំនេះការប្រើប្រាស់របស់វាចាការប្រើប្រាស់អក្សរធំនេះវាពិតជាមានអត្ថប្រយោជន៍ខ្លាំងមែនតើចំពោះការ writing តើនេះអូនចំពោះការ writing បើសិនជាបងអូនអត់ចេះប្រើប្រាស់អក្សរធំនេះឲ្យបានត្រឹមត្រូវទេវាអាចធ្វើឲ្យការ writing របស់បងអូនមិនបានល្អឡើយចាអញ្ចឹងយើងនឹងទៅសិក្សាទាំងអស់គ្នាតើអក្សរធំនេះគេប្រើប្រាស់នៅពេលណាចាក្នុងនេះគឺ how to use the capital letters in English how to use the capital letters in English របៀបប្រើប្រាស់អក្សរធំក្នុងភាសាអង់គ្លេសអូខេអញ្ចឹងយើងមើលទាំងអស់គ្នាការប្រើប្រាស់អក្សរធំទី1 we use the capital letter in the beginning of the sentences we use the capital letter in the beginning of the sentences ប្រែថាម៉េចពួកយើងចាប្រើប្រាស់អក្សរធំនៅដើមប្រយោគអញ្ចឹងរាល់អក្សរដែលនៅខាងដើមប្រយោគនោះគឺយើងត្រូវតែប្រើប្រាស់អក្សរធំបងមើលអក្សរឃើញមែនទេចាំវាឈើព្រិចមើលឃើញឲ្យកាន់តែច្បាស់តែម្ដងអូខេច្បាស់ហើយណាឡើងប្រប៉ុណ្ណានៃចាអញ្ចឹងឡើងប្រប៉ុណ្ណានៃហើយសង្ឃឹមថាបងអាចមើលស្រួលហើយចាបាក់មិញវារៀងទូចណា the capital letters how to use the capital letter in English របៀបប្រើប្រាស់អក្សរធំជាភាសាអង់គ្លេស the number 1 we use the capital letter in the beginning of the sentence យើងប្រើប្រាស់អក្សរធំនៅដើមប្រយោគអូខេយើងប្រើប្រាស់អក្សរធំនៅខាងដើមប្រយោគរាល់អក្សរទាំងឡាយណាដែលស្ថិតនៅខាងដើមប្រយោគនោះគឺយើងត្រូវតែប្រើប្រាស់អក្សរធំចាប់ពីអក្សរហ្នឹងទៅគឺយើងប្រើប្រាស់អក្សរតូចទាំងអស់បងមើលនេះតូចទាំងអស់ណាតែមានតែអក្សរ T ទេដែលវាជាអក្សរធំដោយសារតែអីវានៅខាងដើមប្រយោគអូខេអញ្ចឹងបងអូនអានជាមួយ teacher that dog runs so fast that dog runs so fast ប្រែថាម៉េចអូនឆ្កែមួយក្បាលនោះរត់លឿនណាស់អូខេឆ្កែមួយក្បាលនោះរត់លឿនណាស់ that dog runs so fast ចាប្រយោគទី2អក្សរ T នេះនៅខាងដើមប្រយោគអញ្ចឹងយើងក៏ត្រូវប្រើប្រាស់វាជាអក្សរធំដែរយើងក៏ត្រូវសរសេរវាជាអក្សរធំដែរណាចា this house costs an arm and a leg ណ៎ទៀតអូន this house costs an arm and a leg again this house costs an arm and a leg ផ្ទះនេះមានតម្លៃថ្លៃណាស់ចា this house costs an arm and a leg ផ្ទះនេះមានតម្លៃថ្លៃណាស់ចឹងបងមើលប្រយោគទី3 she looks very beautiful she looks very beautiful នាងមើលទៅស្រស់ស្អាតខ្លាំងណាស់ចានាងមើលទៅស្រស់ស្អាតខ្លាំងណាស់ she looks very beautiful នាងមើលទៅស្រស់ស្អាតខ្លាំងណាស់ចាអញ្ចឹងប្រយោគនេះ she looks very beautiful តើយើងគួរតែប្រើអក្សរធំនៅអក្សរ B នេះមិនមែនទេហេតុអីដោយសារតែអក្សរ B នេះវានៅខាងក្រោយគេតាឃើញទេអញ្ចឹងអក្សរណាដែលនៅខាងមុខគេក្នុងប្រយោគនេះគឺអក្សរ
អក្សរអីគេទាំងអស់គ្នាអូនអក្សរ S អញ្ចឹងអក្សរ S នេះយើងប្រើវាជា the capital letter ជាអក្សរធំចុះការប្រើប្រាស់ទី2វិញអូនការប្រើប្រាស់ទី2របស់ the capital letter គឺអ្វី We use the capital letter for the pronoun I We use the capital letter for the pronoun I We use the capital letter for the pronoun I យើងប្រើប្រាស់ចានេះយើងប្រើប្រាស់អក្សរធំសម្រាប់សព្វនាម I បាទណាយើងប្រើប្រាស់អក្សរធំសម្រាប់សព្វនាម I អញ្ចឹងឲ្យតែលេចចេញមកសព្វនាម I pronoun I គឺប្អូនត្រូវតែប្រើប្រាស់អក្សរធំជានិច្ចតោះណាអូនអក្សរធំជានិច្ចយើងមិនខ្វល់ថា the pronoun I វាស្ថិតនៅខាងមុខប្រយោគនៅកណ្ដាលប្រយោគឬនៅខាងចុងប្រយោគទេគឺយើងត្រូវតែប្រើអក្សរធំជានិច្ចសម្រាប់សព្វនាម I តែបើសម្រាប់ចាអក្សរផ្សេងលុះត្រាតែវានៅខាងដើមប្រយោគទើបយើងអាចអីអាចប្រើប្រាស់វាជាអក្សរធំបានចុះវានៅខាងចុងអាហ្នឹងយើងប្រើអក្សរតូចទៀតអូខេអញ្ចឹងបងមកឧទាហរណ៍ជាមួយ teacher I want to learn English I want to learn English ចា I want to learn English ខ្ញុំចង់រៀនភាសាអង់គ្លេសខ្ញុំចង់រៀនភាសាអង់គ្លេស I want to learn English ចាចុះបងមើលប្រយោគ I want to learn English នេះតើអក្សរមួយណាដែលជា pronoun I នេះ pronoun I ទីតាំង pronoun I កន្លែងនេះនៅខាងណានៅខាងដើមប្រយោគបើក្នុងករណីទី1ក៏ត្រូវចា letter I ទៅប្រើអក្សរធំព្រោះវានៅខាងដើមប្រយោគហើយវាក៏អាចចូលករណីទី2សម្រាប់សព្វនាម I ត្រូវតែប្រើអក្សរធំជានិច្ចអនមកឧទាហរណ៍ទី2 Everyone enjoys the party Everyone enjoys the party I don't enjoy it at all Okay មកទៀត Everyone enjoys the party I don't enjoy it at all ប្រែថាម៉េចអ្នករាល់គ្នារីករាយនឹងពិធីជប់លៀងខ្ញុំមិនរីករាយជាមួយវាសោះឡើយចាអញ្ចឹងអ្នករាល់គ្នារីករាយនឹងពិធីជប់លៀងខ្ញុំមិនរីករាយជាមួយវាសោះឡើយបងអូនក្រឡេកមកមើលក្នុងប្រយោគនេះតើអក្សរណាដែលនៅខាងដើមប្រយោគគឺអក្សរ E អញ្ចឹងយើងត្រូវប្រើ the capital letter I ជា pronoun I អញ្ចឹងយើងត្រូវតែប្រើអក្សរធំជានិច្ចបងក៏លេខទៅមកឧទាហរណ៍ទី3 You don't like music but I like music Okay You don't like music but I like music You don't like music but I like music ប្រែថាម៉េចអូនអ្នកមិនចូលចិត្តតន្ត្រីប៉ុន្តែខ្ញុំចូលចិត្តតន្ត្រីចាអ្នកមិនចូលចិត្តតន្ត្រីប៉ុន្តែខ្ញុំចូលចិត្តតន្ត្រីអូខេខ្ញុំចូលចិត្តតន្ត្រីទៀតបងអូន She likes an ice cream and I like it too អូមិននេះជើភ្លេចបញ្យល់អូនណោះប្រយោគទី3នេះយើងមើលតើអក្សរណាដែលនៅដើមប្រយោគគឺអក្សរ Y ហើយហ្នឹង the pronoun I pronoun I យើងអាចប្រើអក្សរតូចបានអត់អូនព្រោះវាមិននៅខាងមុខផងប្រើបានអត់ទីជើប្រាប់ថាម៉េចមិញថាมันអាចប្រើអក្សរតូចបានទេសម្រាប់សព្វនាម I នោះសព្វនាម I គឺយើងត្រូវប្រើអក្សរធំជានិច្ចហើយសម្រាប់អក្សរផ្សេងគឺយើងអាចដាក់អក្សរតូចបានបើសិនជាវានៅខាងក្រោយប្រយោគតែបើវានៅខាងដើមប្រយោគក៏យើងត្រូវតែប្រើអក្សរធំដែរមិនចឹងទេអូខេ She likes an ice cream and I like it too She likes an ice cream and I like it too
She likes an ice cream and I like it too បែរថាម៉េចអូននាងចូលចិត្តការ៉េមួយដើមហើយខ្ញុំក៏ចូលចិត្តវាដែរចានាងចូលចិត្តការ៉េមួយដើមហើយខ្ញុំក៏ចូលចិត្តវាដែរអូខេនេះគឺជាការប្រើប្រាស់ the capital letters មិនមានតែប៉ុណ្្នឹងទេណាអូនការប្រើប្រាស់ capital letter មានច្រើនលើសពី2នេះទៅទៀតប៉ុន្តែនៅក្នុងវីដេអូនេះ teacher សូមលើកយកតែការប្រើប្រាស់ the capital letter ចំនួនតែ2តែប៉ុណ្ណោះចាមកជូនបងអូនទី1គឺយើងប្រើប្រាស់អក្សរធំនៅដើមប្រយោគទី2យើងប្រើប្រាស់អក្សរធំសម្រាប់សព្វនាម I អូខេតោះអញ្ចឹងសរុបសេចក្តីមកបងអូនរៀនអានជាមួយ teacher សិនណា the capital letter how to use the capital letters in English របៀបប្រើប្រាស់អក្សរធំនៅក្នុងភាសាអង់គ្លេស we use the capital letter in the beginning of the sentences okay again we use the capital letter in the beginning of the sentences យើងប្រើប្រាស់អក្សរធំនៅដើមប្រយោគ that dog yes teacher នឹងបរិយាយធំដូចមុនស្រួលណា that dog runs so fast ឆ្កែមួយក្បាលនោះរត់លឿនណាស់ this house costs an arm and a leg ផ្ទះនេះមានតម្លៃថ្លៃណាស់ she looks very beautiful នាងមើលទៅស្រស់ស្អាតណាស់ we use the capital letter for the pronoun I we use the capital letter for the pronoun I យើងប្រើប្រាស់អក្សរធំសម្រាប់សព្វនាម I example I want to learn English ខ្ញុំចង់រៀនភាសាអង់គ្លេស everyone enjoys the party and I don't enjoy it at all តែថាម៉េចអ្នករាល់គ្នារីករាយនឹងពិធីជប់លៀងខ្ញុំមិនរីករាយជាមួយវាសោះឡើយឧទាហរណ៍ទី3 You don't like music but I like music អ្នកមិនចូលចិត្តតន្ត្រីទេប៉ុន្តែខ្ញុំចូលចិត្តតន្ត្រី She likes an ice cream and I like it too នាងចូលចិត្តការ៉េមួយដើមហើយខ្ញុំក៏ចូលចិត្តវាដែរអូខេសរុបសេចក្តីមកសម្រាប់មេរៀននេះគោលបំណងរបស់ teacher គ្រាន់តែចង់ពន្យល់បងអូនអំពីការប្រើប្រាស់អក្សរធំជាភាសាអង់គ្លេសតែប៉ុណ្ណោះហើយការប្រើប្រាស់នេះ teacher សូមបញ្ជាក់បងអូនមិនមែនមានតែ2នេះទេនៅមានច្រើនទៀតទោះបីជាយ៉ាងណាក៏ដោយយើងនឹងជួបគ្នានៅវីដេអូក្រោយសម្រាប់ការប្រើប្រាស់ទី3ទី4អីចឹងទៅណាហើយសម្រាប់វីដេអូនេះគឺការប្រើប្រាស់ teacher សូមលើកយកតែ2ទេទី1និងទី2ហើយ teacher សង្ឃឹមថាបងអូននឹងយល់រាល់ចម្ងល់របស់បងអូនអាច comment below my video បងអាច comment នៅខាងក្រោមវីដេអូរបស់ teacher បាន teacher នឹងព្យាយាមបកស្រាយឆ្លើយរាល់សំណួររបស់បងអូនណាចាអូខេសម្រាប់បងប្អូនថ្មីដែលមិនទាន់បាន subscribe channel teacher បងអាចជួយចុច subscribe ដើម្បីទទួលបានវីដេអូមេរៀនចាជាភាសាពីភាសាអង់គ្លេសចាពី teacher នៅវីដេអូបន្តចឹងណាអូនអូខេហើយសម្រាប់បងប្អូនចាស់ដែលបានជួយ subscribe channel teacher ហើយក៏តែងតែ support teacher ហើយក៏តែងតែ like វីដេអូរបស់ teacher ចា teacher ពិតជាអរគុណយ៉ាងខ្លាំងណាចាហើយសម្រាប់បងប្អូនថ្មីៗក៏ teacher អរគុណដែរសម្រាប់ការ subscribe និង like ហើយតែងតែតាមដានវីដេអូបង្រៀនរបស់ teacher អូខេចឹង teacher អត់មានអីច្រើនទេ teacher សង្ឃឹមថាបងប្អូននឹងយល់មេរៀននេះហើយបងប្អូនមិនយល់ទេ comment នៅខាងក្រោមទៅចាហើយបងប្អូនអាចជួយចែករំលែកវីដេអូនេះទៅកាន់មិត្តភ័ក្តិក៏ដូចជាក្រុមគ្រួសារបងប្អូនដែលគាត់ចង់រៀនភាសាអង់គ្លេសបន្ថែមអូខេអរគុណច្រើនទាំងអស់គ្នា Goodbye សូមឲ្យសំណាងល្អជោគជ័យក្នុងការសិក្សាទាំងអស់គ្នា